សូមអញ្ជើញលោកអ្នកនាងចុច នៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានសេចក្តីរាយការណ៍អំពីតុលាការកាត់ទោសពេអឹមពីរនាក់ឲ្យជាប់ពន្ធនាគារ4ឆ្នាំនិង7ឆ្នាំរឿងវេដំអ្នកជាប់ឃុំរហូតដល់ស្លាប់តុលាការឲ្យស៊ើបអង្កេតបន្ថែមក្នុងករណីបាក់រលំអគារនៅខេត្តកែបដែលបានសម្លាប់មនុស្ស36នាក់បេក្ខនារីប្រធាននាយកដីតែម្នាក់គាត់របស់ប្រទេសអ៊ូហ្គង់ដាបាននិយាយថាគួរតែផ្លាស់ប្តូរការដឹកនាំ លោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូននៅលោកឈ្រីវណ្ណរិទ្ធចាសសូមអញ្ជើញលោកវណ្ណរិទ្ធបាទអរគុណរដ្ឋអាជ្ញាសារព័ត៌មានបាននិយាយថាពួកគេបានរកឃើញមនុស្សជាង170នាក់ដែលមិនធ្វើការចោទប្រកាន់ពីបទល្មើសព្រំប្រទានធ្ងន់ធ្ងរពាក់ព័ន្ធនឹងការសម្ដុកចោទទៅវិមានសភាអាមេរិកកាលពីថ្ងៃទី6ខែមករាហើយពួកគេសង្ឃឹមថាចំនួនមនុស្សដែលត្រូវទទួលការចោទប្រកាន់នោះអ
ប្រទេសលោក Michael Sherwin អគ្គរដ្ឋអាជ្ញាស្ដីទីសហរដ្ឋអាមេរិកក្នុងរដ្ឋធានី Washington បានប្រាប់ក្រុមអ្នកសារព័ត៌មាននៅថ្ងៃអង្គារថាមនុស្សប្រមាណ70នាក់ត្រូវបានចាប់ប្រកាន់រួចហើយចាប់តាំងពីព្រឹត្តិការណ៍នៃការវាយប្រហារដោយក្រុមអ្នកគាំទ្រលោកត្រាំដែលបណ្ដាលឲ្យមានមនុស្សស្លាប់នោះមកហើយរដ្ឋអាជ្ញានឹងធ្វើការចាប់ប្រកាន់ទៅលើមនុស្សយ៉ាងហោចណាស់ប្រមាណ100នាក់ផ្សេងទៀតផងដែរលោក Sherwin និយាយថាតួលេខនេះបើតាមខ្ញុំស្មានអាចនឹងឡើងដល់ចំនួនរាប់រយនេះបើតាមការបញ្ជាក់របស់លោក Sherwin នៅក្នុងសន្និសីទសារព័ត៌មានមួយនៅក្រសួងយុតិធធម៌អាមេរិកកិច្ចប្រឹងប្រែងក្នុងការស៊ើបអង្កេតពីកុបកម្មបះបោនឹងតាមដានរោគអ្នកដែលទទួលខុសត្រូវនោះអាចប្រើពេលយូររហូតដល់រាប់ខែនេះបើតាមការបញ្ជាក់របស់លោក Sherwin ដែលដឹកនាំការស៊ើបអង្កេតនោះលោក Sherwin បានបន្តថានេះជាការស៊ើបអង្កេតមួយដែលមានរយៈពេលយូរមនុស្សជាច្រើនចូលរួមក្នុងការងារដែលមានរយៈពេលដ៏វែងលំបាកនេះការវាយប្រហារដែលបណ្ដាលឲ្យមនុស្សប្រមាណ5នាក់បានស្លាប់នោះគឺរួមមានមន្ត្រីប៉ូលីសវិមានសភាម្នាក់និងអ្នកគាំទ្រលោកតាមម្នាក់ផងដែរដែលត្រូវបានសម្លាប់ដោយប៉ូលីសហេតុការណ៍នេះបានជំរុញឲ្យសភាតំណាងរាស្ត្រអាមេរិកខាងគណៈបកប្រជាធិបតេយ្យធ្វើការចោទប្រកាន់ដើម្បីទម្លាក់លោកត្រាំពីតំណែងពីបទញុះញង់បង្កអំពើហិង្សានិងជំរុញឲ្យអ្នកគាំទ្ររបស់លោកចូលទៅវិមានសភាអាមេរិកនោះសមាជិករដ្ឋសភាអាមេរិកកំពុងត្រៀមខ្លួនដើម្បីបោះឆ្នោតយល់ព្រមលើសេចក្តីសម្រេចដើម្បីចោទប្រកាន់ទម្លាក់លោកត្រាំដែលមានតែមួយមេត្រានៅថ្ងៃពុធនេះហើយលោកត្រាំនឹងក្លាយជាប្រធានាធិបតីអាមេរិកតែម្នាក់គត់ក្នុងប្រវត្តិសាស្ត្រអាមេរិកដែលទទួលរងការចោទប្រកាន់ទម្លាក់ពីតំណែងពីរដងក្នុងអាណត្តិរបស់លោកមានដឹកនាំប្រតិភិខាងគណៈបកប្រជាធិបតេយ្យលោកឈូកឈូមឺបានលើកឡើងនៅថ្ងៃអង្គារថាអ្នកដែលបានចូលរួមក្នុងក្រុមគប់ប្រកបទាំងនេះបានគម្រាមកំហែងដល់សន្តិសុខជាតិនិងគួរត្រូវដាក់ក្នុងបញ្ជីខ្មៅសហព័ន្ធដោយហាមមិនឲ្យធ្វើដំណើរតាមយន្តហោះទៅណានោះទេកម្មវិធីអភិវឌ្ឍន៍ស្ត្រីពិភពលោករបស់អ្នកស្រីអ៊ីវ៉ាន់កាត្រាំសម្រេចបានចិត្តចែកកណ្ដាលគោលដៅរបស់ខ្លួនហើយនៅក្នុងគម្រោងជួយដល់ស្ត្រីប្រមាណ50លាននាក់នៅក្នុងបណ្ដាប្រទេសកំពុងអភិវឌ្ឍដើម្បីធ្វើឲ្យសេដ្ឋកិច្ចមានភាពប្រសើរឡើងនៅត្រឹមឆ្នាំ2025នោះនេះបតាមរបាយការណ៍ប្រចាំឆ្នាំស្ដីពីកម្រិតទួយដាំនៃការរីកចម្រើននិងការអភិវឌ្ឍស្ត្រីពិភពលោកដែលត្រូវបានចេញផ្សាយកាលពីថ្ងៃពុធក្នុងពេលដែលកម្មវិធីនេះជិតឈានចូលដល់គម្រប់ខួប2ឆ្នាំរបស់ខ្លួននោះរបាយការណ៍នេះបានឲ្យដឹងថាកម្មវិធីនេះបានអនុវត្តទៅលើស្ត្រីប្រមាណ 12.6 លាននាក់នៅជុំវិញពិភពលោកក្នុងឆ្នាំ2020បើទោះបីជាមានការឆ្លងរាលដាលនៃវីរុសកូវីដ -19 យ៉ាងណាក្ដីតួលេខនេះបានកើនឡើងពីចំនួន 12.2 លាននាក់ក្នុងឆ្នាំ2019ដែលជាឆ្នាំទី1នៃការចាប់ផ្ដើមអនុវត្តកម្មវិធីនេះកម្មវិធីនេះបានអនុវត្តទៅលើស្ត្រីប្រមាណ 24.8 លាននាក់ក្នុងរយៈពេល2ឆ្នាំដំបូងរបស់ខ្លួនគឺស្មើប្រហែលជាពាក់កណ្ដាលនៃចំនួនគោលដៅដែលបានកំណត់គឺស្ត្រីចំនួន50លាននាក់នៅក្នុងប្រទេសកំពុងអភិវឌ្ឍនោះកម្មវិធីនេះជួយបណ្ដុះបណ្ដាលជំនាញចាំបាច់ដែលស្ត្រីត្រូវការក្នុងការធ្វើឲ្យប្រសើរឡើងនៅសេដ្ឋកិច្ចរបស់ខ្លួនគម្រោងនេះបានដំណើរការអនុវត្តកម្មវិធីរបស់ខ្លួនដោយធ្វើជាដៃគូជាមួយរដ្ឋាភិបាលបរទេសនិងផ្នែកឯកជនផ្សេងៗ VOA ប្រធានាធិបតីជាប់ឆ្នោតអាមេរិកថ្មីលោកโจ Biden បានជ្រើសអ្នកស្រី Samantha Power ដែលជាអតីតអัยការរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិក្រោមរដ្ឋបាលរបស់លោក Barack Obama នោះឲ្យធ្វើជាប្រធានទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិឬហៅកាត់ថា USAID លោក Biden បានប្រកាសពីការតែងតាំងនេះនៅថ្ងៃពុធម្សិលមិញដោយលោកនិយាយថាលោកបានបង្កើនតួនាទីនេះដល់កម្រិតក្រុមប្រឹក្សាសន្តិសុខជាតិរបស់សេតវិមានអ្នកស្រី Power ធ្លាប់ធ្វើជាអัยការរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិពីឆ្នាំ2013ដល់ឆ្នាំ2017
អ្នកស្រីបានទទួលរង្វាន់ Pulitzer Prize នៅក្នុងឆ្នាំ2003តាមរយៈស្នាដៃសៀវភៅដែលអ្នកស្រីនិពន្ធដែលមានចំណងជើងថាបញ្ហាដ៏អាក្រក់មួយសហរដ្ឋអាមេរិកនឹងយកសម័យនៃអំពើប្រល័យពូជសាសន៍ឬ Operation From Hell America and the Age of Genocide សៀវភៅនេះនិយាយរៀបរាប់ពីគោលនយោបាយការបរទេសរបស់អាមេរិកនៅក្នុងការឆ្លើយតបចំពោះអំពើប្រល័យពូជសាសន៍នោះប្រទេសចិនបានរកឃើញអ្នកឆ្លងជំងឺ COVID-19 ថ្មីប្រចាំថ្ងៃដែលមានចំនួនខ្ពស់បំផុតចាប់តាំងពីខែកក្កដាមកបន្ទាប់ពីមានករណីឆ្លងជាច្រើនកន្លែងនៅពេលថ្មីៗនេះក្នុងខេត្តហេបេភាគខាងជើងនោះគណៈកម្មការសុខាភិបាលជាតិចិនបានប្រកាសរកឃើញនូវករណីឆ្លងថ្មីនៃជំងឺ COVID-19 ចំនួន115នាក់កាលពីថ្ងៃអង្គារដោយក្នុងនោះ90ករណីត្រូវបានរកឃើញនៅខេត្តហេបេដែលនៅជិតទីក្រុងប៉េកាំងនោះគណៈកម្មការនេះក៏បានលើកឡើងផងដែរថាករណីឆ្លងថ្មីចំនួន107នាក់ដែលជាចំនួនឆ្លងហក់ឡើងខ្ពស់បំផុតចាប់តាំងពីថ្ងៃទី30ខែកក្កដាមកមន្ត្រីចាស់ក្នុងខេត្តហៃបេបានបញ្ជាឲ្យបដិកម្មភាពក្នុងទីក្រុងជាច្រើនរបស់ខេត្តនេះស្របពេលដែលអាជ្ញាធរក្នុងខេត្តភីអេសានហេឡុងជាងដែលមានអ្នកឆ្លងថ្មីចំនួន16ករណីនោះបានប្រកាសភាពអាសន្ននៅក្នុងខេត្តទាំងមូលដែលមានប្រជាជនសរុបប្រមាណ37លាននាក់នោះទន្ទឹមនឹងនេះដែរអ្នកស្រាវជ្រាវនៅប្រទេសប្រ៊ីស៊ីលបានលើកឡើងថាវ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ចិនដែលផលិតដោយក្រុមហ៊ុនចិន Sinovac Biotech នោះមានប្រសិទ្ធភាពលើចំនួន 50% តែបន្តិចប៉ុណ្ណោះបន្ទាប់ពីធ្វើការចាក់សាកល្បងទៅលើចំនួនមនុស្សក្នុងទង់ត្រីធំនៅក្នុងប្រទេសប្រ៊ីស៊ីលរួចមកដោយឡែកមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងរបស់សហរដ្ឋអាមេរិក CDC វិញបាននិយាយនៅថ្ងៃអង្គារថាអ្នកធ្វើដំណើរបរទេសទាំងអស់ត្រូវបង្ហាញថាខ្លួនពុំមានជំងឺ COVID-19 នោះទេមុនពេលធ្វើដំណើរតាមយន្តហោះចូលមកសហរដ្ឋអាមេរិកនោះនៅក្រមច្បាប់ថ្មីដែលនឹងត្រូវចូលជាធរមាននៅថ្ងៃទី26ខែមករាខាងមុខនេះអ្នកធ្វើដំណើរបរទេសទាំងអស់ត្រូវធ្វើតេស្តថាខ្លួនពុំមានជំងឺ COVID-19 ឲ្យបាន3ថ្ងៃមុនចូលមកសហរដ្ឋអាមេរិកយន្តហោះចំបាំងប្រទេសអ៊ីស្រាអែលនៅព្រឹកថ្ងៃពុធម្សិលមិញបានធ្វើការវាយប្រហារទៅលើផ្នែកខាងកើតប្រទេសសេរីទីភ្នាក់ងារព័ត៌មាន AP បានដកស្រង់សម្ដីមន្ត្រីចារកម្មជាន់ខ្ពស់អាមេរិកមួយរូបដែលបានដឹងពីការវាយប្រហារនោះថាការវាយប្រហារតាមអាកាសនោះសម្ដៅទៅលើឃ្លាំងស្តុកអាវុធរបស់ប្រទេសអ៊ីរ៉ង់ក្រោយពីទទួលបានព័ត៌មានស៊ើបការណ៍សម្ងាត់ដែលផ្ដោតឲ្យសហរដ្ឋអាមេរិកមកប្រទេសអ៊ីស្រាអែលកម្រធ្វើអត្ថាធិប្បាយជុំវិញការវាយប្រហាររបស់ខ្លួនទៅលើប្រទេសសេរីបើទោះបីជាខ្លួនបានធ្វើការវាយប្រហារជាច្រើនលើក្នុងរយៈពេលប្រហែលឆ្នាំថ្មីៗនេះក៏ដោយដែលនេះជាផ្នែកមួយនៃយុទ្ធនាការប្រឆាំងនឹងវត្តមានកងទ័ពដែលពាក់ព័ន្ធនឹងអ៊ីរ៉ង់ក្នុងប្រទេសសេរីទីភ្នាក់ងារព័ត៌មានរដ្ឋសេរីសាណាបានផ្សាយឲ្យដឹងថាការវាយប្រហារតាមផ្លូវអាកាសនោះគឺចំទៅលើតំបន់ DL Sur តំបន់ Miyadin និងតំបន់ Bukhama របស់សេរីក្រុមអ្នកតាមដានសង្គ្រាមក្នុងប្រទេសសេរីសម្រាប់សិទ្ធិមនុស្សហៅថា Syrian Observatory for Human Rights បានឲ្យដឹងថាការវាយប្រហារតាមអាកាសនោះបានធ្វើឡើងចំនួន18លើកដោយសម្លាប់មនុស្សយ៉ាងតិចចំនួន23នាក់ប្រទេសឡាវបានចាប់ផ្ដើមបើកមហាសន្និបាតគណៈបក្សកុម្មុយនីសដឹកនាំប្រទេសដែលមានរយៈពេល5ឆ្នាំម្ដងនៅថ្ងៃពុធម្សិលមិញដើម្បីជ្រើសរើសមេដឹកនាំប្រទេសនឹងសម្រាប់យល់ព្រមទៅលើយុទ្ធសាស្ត្រសេដ្ឋកិច្ចថ្មីមួយស្របពេលដែលប្រទេសមួយនេះកំពុងប្រឈមនឹងការរាតត្បាតវីរុសកូវីដ-19និងបញ្ហាបំណុលដ៏ខ្លាំងនោះមន្ត្រីគណៈបកប្រជាជនបដិវត្តន៍ឡាវប្រមាណ700នាក់នឹងចូលរួមមហាសន្និបាតនេះក្នុងរដ្ឋធានីវៀងចាន់ដែលនឹងប្រព្រឹត្តធ្វើទៅរហូតដល់ថ្ងៃសុក្រដែលក្នុងអំឡុងពេលនោះសមាជិកគណៈកម្មាធិការកណ្ដាលនិងសមាជិកការិយាល័យនយោបាយថ្មីនឹងត្រូវគេប្រកាសឲ្យដឹងផងដែរអរលោកអ្នកកំពុងតែស្ដាប់ VOA ប្រភពព័ត៌មានដ៏ទុកចិត្តបំផុតក្នុងករណីវីដំជនរងគ្រោះ5នាក់នៅក្នុងខេត្តបន្ទាយមានជ័យហើយម្នាក់ស្លាប់កាលពីចុងឆ្នាំ2019តុលាការខេត្តបាត់ដំបងកាលពីថ្ងៃពុធបានសម្រេចផ្ដន្ទាទោសដាក់ពន្ធនាគារមន្ត្រីកងរាជអាវុធហត្ថ2នាក់ឲ្យជាប់ពន្ធនាគារម្នាក់4ឆ្នាំនិងម្នាក់ទៀត7ឆ្នាំមេធាវីរបស់ជនរងគ្រោះបានលើកឡើងថាការផ្ដន្ទាទោសនេះនៅស្ថានៅឡើយដោយសារតែជនជាប់ចោទទាំង2នាក់មានចេតនាវាយជនរងគ្រោះហើយអ្នកប្រព្រឹត្តជាអ្នកអនុវត្តច្បាប់ទៀតផងលោកសុននារិនរីកាឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅតុលាការខេត្តបាត់ដំបងបានសម្រេចផ្តន្ទាទោសមន្ត្រី PM2 នាក់ឲ្យជាប់ពន្ធនាគារ4ឆ្នាំនិង7ឆ្នាំតទៅនឹងការវាយដំមនុស្ស5នាក់ក្នុងខេត្តបន្ទាយមានជ័យកាលពីចុងឆ្នាំ2019ដែលក្នុងនោះបរិសម្នាក់បានស្លាប់នេះបើតាមជនរងគ្រោះនិងមេធាវីរបស់ជនរងគ្រោះជនរងគ្រោះ4នាក់ដែលរងការវាយដំនិងភរិយារបស់អ្នកដែលស្លាប់បានដាក់ពាក្យប្តឹងទៅតុលាការខេត្តបន្ទាយមានជ័យពាក់ព័ន្ធនឹងការវាយដំពួកគេតុលាការខេត្តបន្ទាយមានជ័យបានសម្រេចបញ្ជូនសំណុំរឿងនេះ
ទៅតុលាការខេត្តបាត់ដំបងចាត់ការវិញក្រោយមន្ត្រី PMP អ្នកត្រូវបានចាប់ខ្លួននិងចោទប្រកាន់ពីបទហិង្សាមានស្ថានទម្ងន់ទោសរហូតដល់ជនរងគ្រោះស្លាប់បុរសម្នាក់ឈ្មោះទុយស្រស់បានស្លាប់ដោយសារការវាយដំនេះជនរងគ្រោះទាំង5នាក់ត្រូវបានកម្លាំង PM ខេត្តបន្ទាយមានជ័យចាប់ខ្លួនក្នុងការតវ៉ារឿងដីធ្លីមួយកាលពីចុងឆ្នាំ2019ហើយពួកគេរងការវាយដំធ្ងន់ធ្ងរក្នុងពេលឃុំឃាំងជនរងគ្រោះម្នាក់គឺលោកនៅនឿនអាយុ63ឆ្នាំប្រាប់ VOA នៅថ្ងៃពុធនេះថាតុលាការខេត្តបាត់ដំបងដែលទទួលសំណុំរឿងផ្ទេពីខេត្តបន្ទាយមានជ័យបានកាត់ទោសឲ្យលោកសប៊ុនសឿងអតីតមេបញ្ជាការរងនៃកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យឲ្យជាប់ពន្ធនាគារ4ឆ្នាំនិងសងសំណងជំងឺចិត្តឲ្យរូបលោកចំនួន20លានរៀលឬស្មើ5000ដុល្លារអាមេរិកសងជនរងគ្រោះឈ្មោះអានរួនចំនួន20លានរៀលសងជនរងគ្រោះលោកហ៊ីមគិរីចំនួន30លានរៀលនិងភរិយាបរោះដែលស្លាប់ចំនួន30លានរៀលដែរលោកបន្តថាតុលាការក៏បានផ្ដន់ទារទោសលោកឆយរតនាជំនួយការការិយាល័យប្រឆាំងគ្រឿងញៀនកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យដែលពលរដ្ឋរងគ្រោះហៅថាសឿង38ឲ្យជាប់ពន្ធនាគារចំនួន7ឆ្នាំនិងបង្គាប់ឲ្យជន់ជាប់ចោតនោះសងជំងឺចិត្តដល់ភរិយាដែលស្លាប់ចំនួន40លានរៀលឬស្មើ10000ដុល្លារជនរងគ្រោះរូបនោះលើកឡើងថាលោកមិនពេញចិត្តនឹងការផ្ដល់សំណង20លានរៀលនេះទេដោយលោកថាតិចតួចព្រោះលោកបានទាមទារសងជំងឺចិត្តចំនួន200000ដុល្លារអាមេរិកលោកថាការវាយដំរបស់មន្ត្រី PM នេះធ្វើឲ្យលោកឈឺចាប់រាងកាយជារៀងរាល់ថ្ងៃហើយមិនអាចបំពេញការងារបានគាត់សងសំណងមកលើខ្ញុំដែលតឡាការបានគាត់ប្រកាសនោះឲ្យខ្ញុំចំនួន20លាននេះខ្ញុំមិនអាចទទួលយកបានខ្ញុំនឹងបន្តឡើងបន្តទៀតលោកនៅនឿនដែលនៅឈឺចុកស្រាញដៃខាងស្ដាំរបស់លោកនិងភ្នែកនៅស្រវាំងដោយសារការវាយដំនេះលើកឡើងថាលោកមិនមានមតិយោបល់អ្វីទេចំពោះការសម្រេចដាក់ពន្ធនាគារលើជនជាប់ចោទទាំងពីរនាក់ខ្ញុំក៏មិនទៅបន្ថែមរឿងរ៉ាវដល់គាត់វែងចម្លាយពោះទៅយូរឆ្នាំទៀតក៏វាអត់បានសល់ប្រយោជន៍ទេគាត់ថាខ្ញុំមានសំណងឲ្យរៀងឲ្យពោះដែលខ្ញុំអាចទទួលយកបានប៉ុណ្ណឹងទៅតែថាពោះគាត់របស់គាត់នឹងខ្ញុំអត់បានទៅទេតែតែបើកលាការគាត់កាត់ប៉ុណ្ណឹងក៏មានហេតុផលប្រកបទៅក៏ទុកប្រាន់ណាជនរងគ្រោះម្នាក់ទៀតគឺលោកអានរួនអាយុ60ឆ្នាំដែលនៅឈឺដើមទ្រូងនិងស្មាខាងស្ដាំមានប្រសាសន៍ថាជនជាប់ចោតលោកសប៊ុនសឿនត្រូវបានបង្គាប់ឲ្យសងជំងឺចិត្តលោកចំនួន20លានរៀលដែរដែលលោកថាតិចពេកមិនអាចទទួលយកបាននោះទេលោកថាលោកមិនអាចធ្វើការងារអ្វីបានទេដោយសារការវាយដំនោះនៅតែបង្កភាពឈឺចាប់ដល់រូបលោកសំខាន់គឺឲ្យបងជំងឺចិត្តឲ្យខ្ញុំខ្ញុំពេញចិត្តហើយអារឿងដែលថាជាពន្ធនាគារអានោះគឺនឹង4 5ឆ្នាំគឺខ្ញុំអត់មានបញ្ហាអីទេណាអត់មានបញ្ហាអីទេមេធាវីរបស់ជនរងគ្រោះគឺលោកសំតិតសីហាមានប្រសាសន៍ថាការផ្ដន់ទារទោសដាក់ពន្ធនាគារ4ឆ្នាំនិង7ឆ្នាំស្រាលពេកដែលលោកថាគួរតែធ្ងន់ជាងនេះដោយសារជនជាប់ចោតបានប្រព្រឹត្តអំពើធ្ងន់ធ្ងរហើយពួកគេជាមន្ត្រី PM យុទ្ធធរទៀតផងអំពើដែលគាត់ធ្វើនេះមិនមែនតែទៅនឹងអ្វីដែលគាត់បានសារគឺគាត់ធ្វើរហូតដល់ដាច់ស្លាប់គឺគាត់មានចេតនាទៅប្រកាសក្នុងការស្លាប់លោកបន្តថាលោកនឹងសួរកូនក្តីរបស់លោកថាតើពួកគេនឹងសម្រេចប្តឹងទៅឧទ្ធរណ៍បន្ថែមទៀតឬយ៉ាងណាតកតងនឹងរយៈពេលនៃការដាក់ពន្ធនាគារនិងសំណងជាទឹកប្រាក់សម្រាប់ពួកគេលោកស្រីជាច័ន្ទរស្មីអ្នកនាំពាក្យរបស់តុលាការខេត្តបាត់ដំបងមានប្រសាសន៍ថាលោកស្រីមិនអាចបញ្ជាក់សក្តីលំអិតនៃសាលក្រមនៅថ្ងៃនេះបានទេដោយសារលោកស្រីមិនមានព័ត៌មានលោកស្រីបន្ថែមថាលោកស្រីក៏មិនអាចអត្ថាធិប្បាយឆ្លើយតបនឹងការលើកឡើងរបស់ដើមចោតនិងមេធាវីរបស់ជនរងគ្រោះបានដែរទាក់ទងនឹងការអះអាងអំពីសំណងតិចតួចនិងការផ្ដន់ទារទោសស្រាលពេកនៅពេលមានហេតុការណ៍វាយដំនិងមានករណីស្លាប់រដ្ឋបាលខេត្តបន្ទាយមានជ័យបានលើកឡើងថាជនរងគ្រោះស្លាប់លោកទុយស្រស់ជាអ្នកញៀនស្រានិងមានសុខភាពមិនល្អប៉ុន្តែភរិយារបស់អ្នកស្លាប់បានបដិសេធការលើកឡើងនេះរបាយការណ៍របស់ប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យឲ្យដឹងថាលោកទុយស្រស់ស្លាប់ដោយសារខ្យល់កប៉ុន្តែរឿងរ៉ាវនេះបានលឺដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរហូតដល់បញ្ជាឲ្យមានការស៊ើបអង្កេតឡើងវិញក្រោយមកទើបមានការចាប់ខ្លួននាយទាហាននៃកងរាជអាវុធហត្ថ2នាក់នោះ
គឺលោកសប៊ុនសឿនមេបញ្ជាការរងនៃកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យនិងលោកឆយរតនាជំនួយការការិយាល័យប្រជាងគ្រឿងញៀនកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យគួរបញ្ជាក់ថាការវាយដំក្នុងពេលចាប់ខ្លួននោះពាក់ព័ន្ធនឹងរឿងដីធ្លីដែលប្រជាពលរដ្ឋរាប់រយនាក់បាននាំគ្នាចាប់ដីហើយតុលាការបានចោទប្រកាន់ពួកគេថាចាប់ដីរបស់ឯកជនប៉ុន្តែប្រជាពលរដ្ឋមិនសុខចិត្តហើយបាននាំគ្នាប្រមូលផ្ដុំនៅខាងមុខសាលាខេត្តបន្ទាយមានជ័យជាបន្តបន្ទាប់ដើម្បីសុំដំណោះស្រាយក្នុងនោះមានការសុំឲ្យអាជ្ញាធរខេត្តផ្ដល់ដីជូនប្រជាពលរដ្ឋនិងផ្ដល់សំណងលើការដុតផ្ទះរបស់ពួកគេប៉ុន្តែការតវ៉ានោះនាំឲ្យមានការចាប់ខ្លួននិងមានការវាយដំប្រជាពលរដ្ឋ5នាក់ក្នុងពេលជាប់ឃុំឃាំងរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA លោកអ្នកនាងជាទីមេត្រីបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី VOA តាមវិទ្យុលោកអ្នកនៅអាចស្ដាប់កម្មវិធីរបស់យើងបានតាមប្រព័ន្ធអ៊ីនធឺណិតនៅពេលណាក៏បានតាមអាសយដ្ឋាន khmer.voanews.com សូមអរគុណក្រុមមេធាវីការពារក្តីឲ្យជន់រងគ្រោះដោយសារតែការបាក់រលំអគារនៅខេត្តកែបកាលពីខែមករាឆ្នាំមុនបានចូលរួមសវនាការរបស់តុលាការខេត្តកំពតកាលពីព្រឹកថ្ងៃពុធដើម្បីស្ដាប់ការប្រកាសសាលក្រមក៏ប៉ុន្តែតុលាការខេត្តកំពតដែលកាន់សំណុំរឿងក្នុងខេត្តកែបដែរបានសម្រេចឲ្យមានការស៊ើបអង្កេតបន្ថែមនៅក្នុងសំណុំរឿងនេះលោកហូរស្មីរីកាឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅតុលាការនៅថ្ងៃពុធនេះមិនទាន់ឈានដល់ការសម្រេចសេចក្តីក្នុងសំណុំរឿងបាក់រលំអាគារនៅខេត្តកែបនៅឡើយទេដោយសម្រេចឲ្យចាត់របៀបគឺស៊ើបអង្កេតបន្ថែមទៀតក្នុងសំណុំរឿងដែលបានអូសបន្លាយមួយឆ្នាំមកហើយកាលពីថ្ងៃទី3ខែមករាឆ្នាំ2020អគារកម្ពស់6ជាន់នៅខេត្តកែបបានបាក់ស្រុតចុះនិងសម្លាប់មនុស្ស36នាក់ដែលភាគច្រើនជាកម្មករក្នុងនោះក៏មានក្មេងៗផងដែរកម្មករជាង20នាក់ផ្សេងទៀតបានរងរបួសលោកគីតិចប្រធានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចលេខជូដែលការពារក្តីឲ្យជនរងគ្រោះពីការបាក់រលំអគារនៅខេត្តកែបបញ្ជាក់តាមប្រព័ន្ធទំនាក់ទំនង Telegram ថាក្រុមមេធាវីមិនជំទាស់នឹងនីតិវិធីចាត់របៀបរបស់តុលាការខេត្តកំពតដែលទទួលបន្ទុកកាត់ក្តីសំណុំរឿងនៅក្នុងខេត្តកែបដែរលោកផ្ដល់ការអធិប្បាយថាការចាត់របៀបដើម្បីស៊ើបបន្ថែមឲ្យច្បាស់លាស់មុនការសម្រេចវាជាការល្អក្រុមមេធាវីមិនមានអ្វីដែលត្រូវតវ៉ានឹងជំទាស់នោះទេករណីនេះនឹងត្រូវលើកយកមកធ្វើសវនាការម្ដងទៀតលោកបន្ថែមថាក្រុមមេធាវីនឹងបន្តការពារទាមទារផលប្រយោជន៍ជូនប្រជាពលរដ្ឋដែលរងគ្រោះទោះក្នុងកលៈទេសៈណាក៏ដោយបាទតាមលោកគីតិចតុលាការខេត្តកំពតនឹងស៊ើបសួរបន្ថែមទៅលើសាក្សីនិងអ្នកជំនាញចំនួន7រូបហើយនឹងត្រូវជំនុំជម្រះសាជាថ្មីទៀតលោកបានផ្ដល់សេចក្តីលម្អិតពាក់ព័ន្ធនឹងចំនួនជនរងគ្រោះដែលទទួលបានសេវាផ្លូវច្បាប់ពីក្រមមេធាវីរបស់លោកក្នុងការតទល់ក្តីនេះ VOA មិនអាចតាក់ទងសំការអធិប្បាយពីលោកម៉ាន់បូរ៉េតអ្នកនាំពាក្យសាលាដំបងខេត្តកំពតបានទេទាំងតាមប្រព័ន្ធទំនាក់ទំនង Telegram និងតាមទូរស័ព្ទប្រធានសហព័ន្ធសហជីពកម្មករសំណង់និងព្រៃឈើលោកសុកគិនប្រាប់ VOA ថាលោកមិនទាន់មានព័ត៌មានលម្អិតចំពោះសេចក្តីសម្រេចចិត្តរបស់តុលាការខេត្តកំពតដែលស្នើឲ្យមានការចាត់របៀបឬស៊ើបសួរបន្ថែមទៅលើសំណុំរឿងខាងលើទេប៉ុន្តែលោកថាយុតិធម៌ត្រូវតែផ្ដល់ឲ្យជនរងគ្រោះដើម្បីជាការព្រមានដល់ម្ចាស់ការដ្ឋានសាងសង់អគារផ្សេងទៀតនៅក្នុងសង្គមបច្ចុប្បន្នបើមានរឿងបែបហ្នឹងមិនផ្ដល់យុតិធម៌ជូនកម្មករនិយោជិតដែលជាជនរងគ្រោះទេបើន័យថាបន្តឲ្យនិយោជកមួយចំនួនហ្នឹងនៅតែកេងប្រវ័ញ្ចប្រកបអាជីវកម្មរបស់ពួកគាត់ហ្នឹងបានន័យថាប្រព្រឹត្តអំពើមិនគប្បីទៅលើកម្មករអញ្ចឹងទៀតវាជាគំរូមិនល្អសម្រាប់ប្រទេសកម្ពុជានៅពេលអនាគតលោកបញ្ចូលបន្ថែមពីអ្វីដែលកម្មកររងគ្រោះគួរទទួលបានយ៉ាងដូចនេះបាទទី1កម្មករត្រូវតែជន់រងគ្រោះត្រូវតែទទួលសំណងរដ្ឋវិញ្ញាណទី2អ្នកដែលបង្កប្រសិនមកតុលាការស៊ើបឃើញថាដែលអ្នកណាដែលជាជនបង្កត្រូវតែចាត់វិធានការតាមច្បាប់ទៅដាក់ទោសទាន់ឲ្យតាមច្បាប់ព្រហ្មទណ្ឌឲ្យគាត់ទទួលទោសច្បាប់ព្រហ្មទណ្ឌទៅតាមច្បាប់នៅក្នុងប្រទេសកម្ពុជាយើងអានេះបានកម្មកូននឹងទទួលបានយុត្តិធម៌សាលដីកាចាត់របៀបសម្ដៅទៅលើការស៊ើបបំពេញកិច្ចបន្ថែមទៅក្នុងចំណុចខ្វះខាតផ្សេងៗក្រោយការបើកសវនាការជំនុំជម្រះមួយដែលធ្វើឲ្យតុលាការមិនអាចចេញសាលក្រមសម្រាប់ចុងក្រោយហើយចៅក្រមណាមួយដែលបានចាត់តាំងឲ្យកាន់សំណុំរឿង
ត្រូវបន្តកិច្ចស៊ើបសួរបន្ថែមទៅតាមចំណុចដែលត្រូវស៊ើបសួរនិងចង្អុលបង្ហាញដោយសាលិកាចាត់របៀបនោះលោកទីងឆាយអាយុ35ឆ្នាំដែលជាបងថ្លៃរបស់យុវជននាងម៉ៃអាយុ15ឆ្នាំដែលបានស្លាប់ក្នុងហេតុការណ៍បាក់អាគារនៅខេត្តកែបនោះមិនបានដឹងពីសវនាការសម្រាប់ជនរងគ្រោះពីការបាក់រលំអាគារនោះទេលោកបន្ថែមថាសាច់ញាតិលោកនាងម៉ៃដែលមានស្រុកកំណើតនៅខេត្តកំពតមិនបានទាមទារអ្វីបន្ថែមទៀតលើប្រាក់ឧបត្ថម្ភរបស់សប្បុរសជននោះទេលោកបញ្ជាក់ថាសាច់ញាតិមួយចំនួនរបស់អ្នកស្លាប់ក្នុងហេតុការណ៍បាក់រលំអាគារក្នុងខេត្តកែបបានដឹងថាពួកគាត់មិនបានដឹងអំពីដំណើរការរឿងក្តីនៅតុលាការទេនៅក្រោយហេតុការណ៍នោះសាច់ញាតិកម្មករដែលស្លាប់ទទួលបានការឧបត្ថម្ភសាច់ប្រាក់ពីសប្បុរសជននិងក្រុមមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់ចំនួន 50,000 ដុល្លារចំណែកអ្នករងរបួសទទួលបាន 10,000 ដុល្លារក៏ប៉ុន្តែយុតិធម៌តាមផ្លូវច្បាប់មិនទាន់ត្រូវបានផ្តល់ជូននៅឡើយដល់ជនរងគ្រោះទាំងនោះបន្ទាប់ពីហេតុការណ៍បាក់អាគារដែលសង់នៅលើដីជម្រាលក្បែរភ្នំម្ចាស់អាគារជាប្តីប្រពន្ធគឺលោកឯកសរុននិងអ្នកស្រីឈឹមសុធីត្រូវបានឃាត់ខ្លួនដោយកម្លាំងនគរបាលប៉ុន្តែពួកគេត្រូវបានតុលាការដាក់ឲ្យស្ថិតនៅក្រៅឃុំក្រោយតម្កល់ប្រាក់ប្រមាណ 90,000 ដុល្លារអាមេរិកបន្ថែមលើនោះអ្នកទាំងពីរត្រូវបានហាមមិនឲ្យធ្វើដំណើរចេញក្រៅប្រទេសមន្ត្រីជំនាញនៃក្រសួងរៀបចំដែនដីបានលើកឡើងកន្លងមកថាករណីបាក់អាគារនោះផ្ដើមចេញពីការសាងសង់បេតុងសសរមិនធន់តាមលក្ខណៈបច្ចេកទេសក្នុងករណីបាក់អាគារស្រដៀងគ្នានេះកាលពីខែមិថុនាឆ្នាំ2019ក៏មានករណីអាគារបាក់នៅក្នុងខេត្តព្រះសីហនុដែលបានសម្លាប់មនុស្ស28នាក់របាយការណ៍របស់ធនាគារពិភពលោកដែលចេញផ្សាយកាលពីខែសីហាឆ្នាំ2018ស្ដីពីការឈ្មោះទៅសម្រេចសក្តានុពលនគររូបនីយកម្មបញ្ជាក់ថាប្រទេសកម្ពុជាបានប្រឈមនឹងគុណភាពអន់ថយនៃសំណង់លំនៅឋាននិងកង្វះហេដ្ឋារចនាសម្ព័ន្ធជាមូលដ្ឋានក្នុងទីប្រជុំជនរបាយការណ៍បានបន្ថែមថាការផ្ដល់ការអនុញ្ញាតឲ្យធ្វើសំណង់នៅតែជាបញ្ហាដោយសារគោលការណ៍សង់ជាមុនផ្ដល់អាជ្ញាប័ណ្ណតាមក្រោយអ្នកការពារសិទ្ធិកម្មករក្នុងវិស័យសំណង់លោកសុកគិនក៏សម្គាល់នៅការថយចុះនៃករណីសង់ជាមុនផ្ដល់អាជ្ញាប័ណ្ណតាមក្រោយក្រោយហេតុការណ៍បាក់អាគារធំធំជាប់គ្នាតាំងពីឆ្នាំ2019មកដល់ឆ្នាំ2020ដោយសារការបង្កើតលិខិតគតិយុត្តផ្សេងៗដើម្បីធានាសុវត្ថិភាពសំណង់និងកម្មករក្រោយពីការបាក់អាគារគឺមានសេចក្តីណែនាំពីក្រសួងដែនដីគឺច្បាប់សំណង់បានចេញហើយនឹងបទដ្ឋានទៅយុត្តមួយចំនួនដែលបានចេញខ្ញុំគឺថាអញ្ញាធរឬមួយគូរីរដ្ឋាភិបាលនឹងគាត់បានចាត់ប្រធានការទៅលើក្រុមហ៊ុនណាដែលគាត់អាចសាងសង់ខុសច្បាប់គាត់ពិនិត្យទៅមើលថាมันមានច្បាប់ទេគាត់នឹងក្លងមកគាត់នឹងបញ្ឈប់បាក់សកម្មភាពតែម្ដងលោកជិនផូលីអ្នកសម្របសម្រួលនៃសមាគមការពារសិទ្ធិមនុស្សអាត60ប្រចាំខេត្តកំពតនិងកែបនិយាយថាតុលាការបានខិតខំបញ្ចប់សំណុំរឿងនេះតាមរយៈការសម្រេចឲ្យស៊ើបបន្ថែមលើចំណុចខ្វះខាតពាក់ព័ន្ធនឹងសាក្សីឬក៏ផ្ោះតាងផ្សេងទៀតដើម្បីតុលាការអាចឈានដល់ការសម្រេចចុងក្រោយរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកកំពុងស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកខ្មែរ .voanews.com មានបេក្ខជន11នាក់ឈរឈ្មោះសម្រាប់តំណែងប្រធានាធិបតីអ៊ូកង់ដានៅថ្ងៃប្រហ័សទី14ខែមករាប៉ុន្តែមានបេក្ខនារីតែម្នាក់គត់គឺលោកស្រី Nancy Kalambe អ្នកស្រី Kalambe បាននិយាយថាប្រទេសអ៊ូកង់ដាត្រូវការផ្លាស់ប្ដូរការដឹកនាំនៅក្រោយការកាន់អំណាច34ឆ្នាំរបស់ប្រធានាធិបតី Yoweri Museveni ហើយលោកស្រីមានជំនឿថាលោកស្រីជាស្ត្រីស័ក្តិសមធ្វើការងារនេះអ្នកស្រី Halima Azumani រាយការណ៍រឿងនេះពីទីក្រុងកាំបាឡាប្រទេសអ៊ូកង់ដាហើយលោកប៉ិនស៊ីសុវណ្ណជួនសេចក្តីប្រែសម្រួលដូចតទៅអ្នកស្រី Nancy Kalambe បេក្ខនារីប្រធានាធិបតីអ៊ូកង់ដាជាស្ត្រីតែម្នាក់គត់ប្រកួតប្រជែងនឹងបរិយា10នាក់នៅក្នុងការបោះឆ្នោតក្នុងឆ្នាំនេះអ្នកស្រីនិយាយថាមានការខ្វះខាតខាងការថែទាំសុខភាពការសិក្សាអប់រំហេដ្ឋារចនាសម្ព័ន្ធនិងការងារធ្វើអ្នកស្រីបន្ទោសលោកប្រធានាធិបតី Yoweri Museveni ដែលបានកាន់តំណែងចាប់តាំងពីឆ្នាំ1986ហើយថាលោកធ្វើដោយពួកអ្នកកាន់តំណែងផ្ដាច់ការដែលលោកបានជួយទម្លាក់ពីតំណែងអ្នកស្រីថ្លែងថា He said his first act of kindness លោក Yoweri Museveni បាននិយាយថាសកម្មភាពសប្បុរសនិងសេចក្តីស្រឡាញ់ដំបូងរបស់លោកចំពោះប្រទេសនេះគឺចូលព្រៃហើយប្រយុទ្ធដើម្បីសេរីភាពរបស់យើងគឺប្រជារាស្ត្រអ៊ូកង់ដានៅពេលនោះខ្ញុំអាយុ6ឆ្នាំមតិខ្ញុំគឺថាសកម្មភាពល្អបំផុតបន្ទាប់គឺផ្ទេរអំណាចដោយសន្តិវិធីប៉ុ
ន្តែលោកមូសូវីនីមានការគ្រប់គ្រងច្រើនក្នុងប្រទេសអ៊ូហ្គាន់ដាសូម្បីនៅតំបន់ប៊ូសូកាកន្លែងកំណើតរបស់សេកឡំបេក៏ដោយលោកស្រីអំពីវិនិយោគដល់អ្នកដែលជីវភាពមិនបានល្អជាងមុននៅក្រោមការគ្រប់គ្រងរបស់លោកមូសូវីនីការសុំមតិគ្រូសាអ៊ូហ្គាន់ដាកាលពីឆ្នាំ2017បង្ហាញថា75%នៃប្រជារាស្ត្រនៅតំបន់ប៊ូសូកាក្រីក្របើប្រៀបធៀបនឹងប្រជាជនមានជីវភាពមធ្យម63%ទូទាំងប្រទេសលោកស្រីមូទស៊ីអៃដាចូលចិត្តការអំពីវិនិយោគរបស់លោកស្រីកាឡំបេលោកស្រីមូទស៊ីនិយាយថាយើងជាស្ត្រីមេម៉ាយថែទាំកូនតែម្នាក់ឯងកូនយើងទៅរៀនតែយើងមិនអាចធ្វើអ្វីបន្ថែមដើម្បីឲ្យអនាគតពួកគេបានល្អប្រសើរជាងនេះដូច្នេះខ្ញុំអំពាវនាវដល់ស្ត្រីអ៊ូកង់ដាទាំងអស់នេះគឺជាឱកាសរបស់យើងយើងមានសម្លេងស្ត្រីយើងគួរមានប្រធាននាយកដីស្ត្រីផងដែរកាលពីឆ្នាំ1994ប្រទេសអ៊ូហ្គាន់ដាបានក្លាយជាប្រទេសទី1ក្នុងទ្វីបអាហ្វ្រិកដែលមានអនុប្រធាននាយកដីស្ត្រីហើយលោកស្រីកាឡំបេជាស្ត្រីទី4ដែលបានចូលឈ្មោះសម្រាប់តំណែងខ្ពស់បំផុតនៃប្រទេសនេះប៉ុន្តែការស្ទង់មតិមួយរបស់អង្គការ Research World International កាលពីឆ្នាំ2016បង្ហាញថាមតិ 53% នៃពួកអ្នកឆ្លើយតបការស្ទង់មតិនិយាយថាប្រទេសអ៊ូហ្គាន់ដាមានសុវត្ថិភាពនៅពេលប្រោះកាន់តំណែងប្រធាននាយកដីស្ត្រីពួកអ្នកវិភាគនិយាយថាត្រូវការពេលវេលាយូរទៀតទើបប្រជារាស្ត្រអ៊ូហ្គាន់ដាទទួលយកលទ្ធភាពឲ្យស្ត្រីធ្វើប្រធានាធិបតីអ្នកសេផារីអារីទូនាយកការប្រតិបត្តិនៃបណ្ដាញស្ត្រីប្រជាធិបតេយ្យក្នុងប្រទេសអ៊ូហ្គាន់ដាថ្លែងថាមិនសំខាន់ទេបុរសឬស្ត្រីជាប់ឆ្នោតនោះតែអ្វីដែលសំខាន់សម្រាប់អ្នកបោះឆ្នោតគឺតើអ្នកជាប់ឆ្នោតធ្វើការបែបណាតើពួកគេអាចកែប្រែជីវភាពប្រជារាស្ត្រដែលបានបោះឆ្នោតឲ្យពួកគេធ្វើតំណាងដោយប្រើអំណាចតែពួកគេមានឬទេទោះណាជាមិនធ្លាប់មានបេក្ខនារីណាម្នាក់ចិត្តខ្លាចជាប្រធាននាយកដ្ឋាននៃប្រទេសអ៊ូហ្គាន់ដាក៏ដោយក៏លោកស្រីកូឡំបេសង្ឃឹមថាយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកស្រីយ៉ាងហោចណាស់ក៏នឹងរក្សាកំណត់នៃការប៉ះបដូរពុតប្រកាសក្នុងភាពដឹកនាំពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំពិនស៊ីសវណ្ណ VOA